ព្រះរាជទេនាចកកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ17ស.ល.ខ.សាលិខិតរបស់សំណៃអគ្គមហាសេនាបតីតូចហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជទេនាចកកម្ពុជាក្នុងឱកាសទិវាជាតិអប់រំបណ្ដាបណ្ដាប្រជាកទេសនិងវិជាជីវៈលើកទី4ថ្ងៃទី15ខែមិថុនាឆ្នាំ2021សូមថ្វាយបង្គំព្រះធេរានុតិរៈគ្រប់ព្រះអង្គជាទីសក្ការៈ សម្ដេចអយុធមលោកជំទាវលោកលោកស្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូគួយគួយសិក្ខាកាមសិស្សនិស្សិតមេដាបៃដាអណាចិបាលកម្មកោនយោជិតនយោជក់ដៃគូអភិវឌ្ឍនិងបងប្អូនជនរួមជាតិទាំងអស់ជាទីស្រឡាញ់រាប់អានក្នុងនាមរីរដ្ឋាភិบาลទូលព្រះបង្គំ ខ្ញុំព្រះករុណាខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងក្នុងការចូលរួមអបអរសាទរជាមួយសាស្រ្តាចារ្យលោកគ្រូអ្នកគ្រូសិក្ខាកាមសិស្សនិស្សិតមេដាបៃដាអាណាព្យាបាលកម្មករនយោជិតនយោជគនិងដៃគូនិងបងប្អូនជនរួមជាតិទាំងអស់ ក្នុងឱកាសដ៏មហោឡារិកនៃការប្រារព្ធពិធីវៀតជាតិអបរំបានបណ្ដាបច្ចេកទេសនឹងវិជាជីវៈលើកទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារ6កើតខែបដិធម្មសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី15ខែមិថុនាឆ្នាំ2021ក្រុមប្រធានបទ Tvet ធ្វើឲ្យជំនាញកាន់តែប្រសើរនិងប្រាក់ចំណូលខ្ពស់ ក្នុងស្មារតីបន្តអភិវឌ្ឍវិធានការទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ដល់ក այ សហាវការៀបចំតិវារជីវិតក្នុងឆ្នាំនេះត្រូវបានបន្តធ្វើក្នុងទម្រង់ជាយុទ្ធនាការតាមគ្រប់ប្រព័ន្ធផ្សព្វផ្សាយដោយបានៀបចំនៅឆ្នាំ2020កន្លងមកដែរក្នុងគោលបំណងដើម្បីបង្កើនការយល់ដឹងទូលំទូលាយទូទាំងប្រទេសអំពីសារៈសំខាន់នៃការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជាជីវៈនៅក្នុងការអភិវឌ្ឍជំនាញឲ្យកាន់តែមានគុណភាពនិងប្រសិទ្ធភាព សំណៅលើគំ poss សម្បទាភាពរបស់ប្រជាពលរដ្ឋគ្រប់រូបក្នុងការចាប់យកឱកាសការងារកាន់តែល្អនិងលើកស្ទួយគម្រិតជីវភាពកាន់តែប្រសើរឡើងកន្លងមកនិងពេលបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបានຈັດតុកការភិវតប្រព័ន្ធអប់រំដំបានបច្ចេកទេសនិងវិជាជីវៈ ជាតិនាភៀមខ្ពស់បំផុតក្នុងក្របខណ្ឌគោលនយោបាយជាតិហើយបានធ្វើការវិនិយោគយ៉ាងសន្ធឹកសន្ធាប់លើវិស័យនេះដើម្បីខិតខំរុញតាមឲ្យទាន់មហិច្ឆតាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការប្រែប្រួលយ៉ាងឆាប់រហ័សនៃបច្ចេកវិទ្យានិងទីផ្សារការងារព្រមទាំងកដីរំពឹងកាន់តែខ្ពស់របស់ប្រជាពលរដ្ឋក្នុងការមានការងារធ្វើល្អនិងគម្រិតជីវភាពកាន់តែប្រសើរឡើង ជាស្ដេចយុទ្ធសាសចតកោនដំណាក់កាលទី4របស់រដ្ឋាភិបាលនីតិកាលទី6នេះបានផ្ដល់អន្តរាគមន៍ខ្ពស់ជាងគេបំផុតលើការអភិវឌ្ឍធនធានមនុស្សតាមរយៈកម្មវិធីបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជាជីវៈការពង្រឹងគុណភាពវិស័យអប់រំវෘទិសាស្រ្តនិងបច្ចេកកវិទ្យាសំដៅកសាងបាននៅកម្លាំងពលកម្មដែលមានជំនាញច្បាស់លាស់គុណនិតឆ្នៃប្រឌិតនិងភាពប្រកួតប្រជែងខ្ពស់នឹងធានឲ្យបាននៅយុវជនម្នាក់ជំនាញមួយយ៉ាងតិចប្រចាំជីវិត តាមប័យសម្រាប់គោលដៅទាំងនេះរាជរដ្ឋាភិបាលបាននឹងកំពុងបន្តខិតខំជំរុញការអនុវត្តគោលនយោបាយជាតិស្ដីពីមុខរបរនឹងកាងារឆ្នាំ2015-2025និងគោលនយោបាយជាតិស្ដីពីការហបប្រងបណ្ដបណ្ាបច្ចេកទេសនិងវិជាជីវៈឆ្នាំ2017-2025និងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជា ឆ្នាំ2015-2025ព្រមទាំងបានខិតខំធ្វើទំនើបកម្មប្រព័ន្ធអប់រំនៅបណ្ដាបច្ចេកទេសនិងវិជាជីវៈផ្ដោតលើអន្តិភាពខ្ពស់លើការលើកកម្ពស់គុណភាពគ្រឹះស្ថានអប់រំនៅបណ្ដាបច្ចេកទេសនិងវិជាជីវៈសាធារណៈដោយពង្រឹងការវិនិយោគលើការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែករឹងរួមមានអគារសិក្សារោងជាងបន្ទប់ពិសោធន៍មជ្ឈមណ្ឌលស្រាវជ្រាវអភិវឌ្ឍនិងនវានុវត្តន៍មូលដ្ឋានសំភារៈនិងបរិក្ខារ និងផ្នែកទុនរួមមានប្រព័ន្ធធានាគុណភាពនិងអភិបាលកិច្ចគុណភាពសមត្ថភាពគ្រូកញ្ចប់ស្តង់ដារបណ្ដុះបណ្ដាលនិងប្រព័ន្ធវាលំឡ ாய் ផ្នែកលើសមត្ថភាពការទំណេយតាមដងជាមួយឧស្សាហកម្មនិងការជោគកម្មសិក្សាអនុវត្តផ្ទាល់នៅគន្លែងធ្វើការដែលបច្ចុប្បន្ននេះមានគ្រឹះស្ថានចំនួន25ត្រូវបានទទួលស្គាល់គុណភាពពីអង្គការស្តង់ដារអន្តរជាតិ ISO ចាប់តាំងពីឆ្នាំ2020មកគ្រឹះស្ថានសិក្សាទូទាំងប្រទេសទាំងសាធារណៈឯកជននិងអង្គការសមាគមត្រូវបានផ្អាកដំណើរការសិក្សានិងសកម្មភាពនានាជាបន្តបន្ទាប់ទៅតាមដំណាក់កាលនៃការឆ្លងរីរាលដាលនៃជំងឺកូវីដ -19 កត្តានេះបានធ្វើឲ្យមានការផ្លាស់ប្ដូររបៀបនៃការបង្រៀននិងរៀននៅក្នុងថ្នាក់រៀនមកធ្វើការរៀបចំការបង្រៀននិងរៀនពីចម្ងាយឬតាមអនឡាញចំនួនច្រើន នៅក្របខ័ណ្ឌស្ថាប័នសិក្សានានាបាននឹងកំពុងខិតខំអភិវឌ្ឍកម្មវិធីបណ្ដុំបណ្ដាលពីចម្ងាយឬតាមអនឡាញជូនដល់សិក្ខាកាមសិស្សនិស្សិតដើម្បីធានាបាននូវនិរន្តរភាពនៃការទទួលបានការអប្របងនិងបណ្ដុំបណ្ដាលប្រកបដោយប្រសិទ្ធភាពនិងស័ក្តិសមភាពតាមរយៈការប្រើប្រាស់ប្រព័ន្ធបញ្ចេកវិទ្យាឌីជីថលការផលិតវីដេអូនិងឯកសារណានាសម្រាប់ការបង្រៀននិងរៀនពីចម្ងាយឬតាមអនឡាញ នឹងការប្រោរប្រាសបណ្ដាញសង្គមនានាសម្រាប់ការទំញាក់ទ្រងថ្មីថ្មីនេះ តាមរយៈក្រសួងកាងារនិងបណ្ដាបណ្ដាវិជាជីវៈបាននឹងកំពុងដាក់ឲ្យដំណើរការប្រព័ន្ធជាតិអបរំបណ្ដាបច្ចេកទេសនៅវិជាជីវៈពីចម្ងាយឬតាមអនឡាញព្រមទាំងបំពាក់មូលដ្ឋានឧបករណ៍បច្ចេកាវិទ្យាព័ត៌មានក៏ដូចជាការអភិវឌ្ឍនិងកែលម្អកម្មវិធីសិក្សានិងបំពន់សមត្ថភាពគ្រូបច្ចេកទេសនៅវិធីសាបង្រៀនបែបគុណលងថ្មីសម្រាប់គ្រប់គ្រងដល់ការបង្រៀននិងរៀនពីចម្ងាយឬតាមអនឡាញរបស់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូ ថាកម្មសនិស្សិតនៅតាមគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជាជីវៈកម្មវិទ្យាបណ្ដុះបណ្ដាលត្រូវបានរៀបចំឲ្យមានភាពបត់បែនស្របតាមស្ថានភាពចាក់ស្ដាយរបស់ប្រជាពលរដ្ឋក្នុងទម្រង់ជារយៈពេលខ្លីនិងរយៈពេលវែងទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធហើយអាចធ្វើឡើងនៅតាមគ្រឹះស្ថានសិក្សាសហគមន៍និងដទៃច្រឡាត់ ដើម្បីផ្ដល់លទ្ធភាពទទួលបានការបានបានប្រកបដោយសមត្ថរៈរិទ្ធិរដ្ឋាភិបាលបានពង្រីកការផ្ដល់អាហារូបករណ៍កាន់តែច្រើនឡើងសម្រាប់យុវជនដែលបានបោះបង់ការសិក្សាប្រជាពលរដ្ឋក្រីក្រស្ត្រីជនពិការកុមារកំព្រាជនជិតដ່າງភៀតតិចជនងាយរងគ្រោះជាលទ្ធផលរយៈពេល5ឆ្នាំចុងក្រោយនេះមានសិកាកម្មសិស្សនិស្សិតនិងគណៈកម្មការនយោបាយជឿ200,000នាក់ បានទទួលការបណ្ដុះបណ្ដាលនិងបញ្ចប់ការសិក្សាដោយជោគជ័យក្នុងការទទួលបានជំនាញថ្មីនិងលើកកម្ពស់ជំនាញរបស់ខ្លួនហើយបានចាប់យកឱកាសការងារល្អល្អនៅបង្កើតមុខរបរដោយខ្លួនឯងនិងបង្កើតប្រាក់ចំណូលក្នុងគ្រួសារនិងជួយលើកស្ទួយសេដ្ឋកិច្ចបានយ៉ាងច្រើនលើកពីនេះគណៈកម្មការនយោបាយជាតិបានកំពុងត្រូវបានផ្សព្វផ្សាយការងារឬបដិបងការងារដោយសារវិបត្តិជំងឺ Covid-19 ត្រូវបានរាជរដ្ឋាភិបាលកម្ពុជា តាមរយៈក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំឲ្យមានវគ្គបណ្ដុះបណ្ដាលពិសេសមួយដែលមានភាពបត់បែននិងផ្ដោតលើគុណភាពក្រោយពេលបញ្ចប់ការសិក្សាលើគម្រិតញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ព្រមទាំងបានផ្ដល់នូវប្រាក់ឧបត្ថម្ភក្នុងអំឡុងពេលសិក្សាដោយសិក្ខាកាមនីមួយៗទទួលបាន200000រៀលក្នុងមួយខែដើម្បីផ្ដល់ឱកាសឲ្យពួកគាត់ទទួលបាននូវជំនាញមួយច្បាស់លាស់ សម្រាប់ចាប់យកកាងាយុថ្មីនៅក្នុងទីផ្សារកាងាដែលកំពុងមានតម្រូវការខ្ពស់នាពេលបច្ចុប្បន្ននិងទៅអនាគតហើយអាចប្រកបមុខរបរដោយខ្លួនឯងបាននឹងបានធ្វើការបណ្ដោះបណ្ណាជំនាញទុនជូនដល់កម្មគណៈនយោបាយជាតិនៅតាមបណ្ដារងចាក់សហគ្រាសចំនួន68000នាក់ផងដែរ ឆ្លៀតក្នុងឱកាសនេះខ្ញុំសូមបកកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ក្រសួងការងារនិងមន្តបណ្ដាវិទ្យាសាស្ត្រនិងក្រសួងពព៌ណានានាក្នុងការខិតខំអនុវត្តដោយជោគជ័យនូវគោលនយោបាយអឌ្ឍិភាពនិងការកាយទម្រង់ស៊ីចម្រៅដែលរដ្ឋាភិបាលបានដាក់ចេញសម្រាប់វិស័យអប់រំមន្តបណ្ដាបុគ្គលិកទេសនិងវិទ្យាសាស្ត្រខ្ញុំក៏សូមយកឱកាសនេះអំពីវនីវដល់គ្រប់ទួអង្ងពព៌ណសូមបន្តចូលរួម 1បន្តការគ្រប់គ្រងក្នុងការអនុវត្តគោលនយោបាយជាតិស្ដីពីការបណ្ដុះបណ្ដាលបុគ្គលិកនិងវិជាជីវៈឆ្នាំ2017-2025ក្នុងការអភិវឌ្ឍធនធានមនុស្សពោពេញដោយសមត្ថភាពជំនាញដោយក្នុងដំណាក់កាលនេះគ្រប់គ្រឹះស្ថានសិក្សាទាំងអស់ត្រូវបន្តរៀបចំកម្មវិធីបណ្ដុះបណ្ដាលពីចម្ងាយឬតាមអនឡាញនិងបတ်បែនតាមស្ថានភាពជាក់ស្ដែង ២បន្តជំរុញលើកទឹកចិត្តនៅបង្កើនការចោះឈ្មោះចូលរៀនជំនាញបច្ចេកទេសនឹងវិជាជីវៈដើម្បីឲ្យមានចំណេះដឹងជំនាញច្បាស់លាស់ឥរិយាបថកាងារនិងសលធរវិជាជីវៈល្អដោយដែលប្រតិបត្តិនៃទិវាជីវិតនេះបានលើកឡើងធីវ៉េតធ្វើឲ្យជំនាញកាន់តែប្រសើរនិងប្រាក់ចំណូលខ្ពស់៣គ្រប់ស្ថាននីយវត្ថុទូរទស្សន៍របស់រដ្ឋនិងឯកជនព្រមទាំងប្រព័ន្ធផ្សព្វផ្សាយមេនី សូមបន្ទរជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជាជីវៈដើម្បីបងើកការយល់ដឹងនូវសារៈសំខាន់នៃវិស័យនេះជូនសាធរជន 4ក្រសួងស្ថាប័នពយព័ន្ធអញ្ញាធោគ្រប់លំដាប់ថ្នាក់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូសិក្ខាកាមសិស្សនិស្សិតមេដាបៃដាអនុព្យាបាលកម្មកនយោជិតនយោជក់ផ្នែកឯកជនអង្គការមិនមែនរដ្ឋាភិបាលដៃគូអភិវឌ្ឍនិងបងប្អូនជនរួមជាតិទាំងអស់ចូលរួមសហការផ្សព្វផ្សាយទិវាជាតិអបរំម្ងម្ដងបច្ចេកទេសនិងវិជាជីវៈលោកទី4ឆ្នាំ2021ក្រមប្រតិបត្តិធីវ៉េ ពលឲ្យចំនួនកាន់តែប្រសើរនឹងប្រាក់ជំនួយខ្ពស់នេះឲ្យបានផុសផលអលារឹកអាថឹកអាធមទូតទាំងប្រទេសតាមប្រព័ន្ធផ្សព្វផ្សាយនានាជាទីបញ្ចប់ជាមួយនឹងឱកាសនៃការប្ររូបទីវិជាតិអបรมដល់បណ្ដាប្រជាកទេសនឹងវិជាជីវៈទូប្រាក់បង្គំខ្ញុំប្រកាសនាខ្ញុំសូមថ្វាយព្រះពរនិងសូមប្រគេនពរព្រះធេរានុទេរៈគ្រប់ព្រះអង្គនិងជូនពរចំពោះសម្ដេចអៃឧត្តមលោកជំទាវលោកលោកស្រីសាស្រ្តាចារ្យ លោកគ្រូអ្នកគ្រូសិក្ខាកាមសិស្សនិស្សិតនិងបងប្អូនជនរួមជាតិទាំងអស់ទូទាំងប្រទេសសូមជៀសផុតពីជំងឺ Covid-19 និងសូមប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយធ្វើនៅថ្ងៃច័ន្ទ5ខែជេសឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565 រាជធានីភ្នំពេញថ្ងៃទី31ខែឧសភាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានឹងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន